ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានឲ្យដឹងថាសម្រាប់ថ្ងៃទី14ខែសីហាម្សិលមិញនេះបានរកឃើញករណីវិជ្ជមានកូវីដ-19នៅគឺចំនួន28ករណីហើយក៏មានការជាសះស្បើយចំនួន37ករណីផងដែរ ជាទូទៅនេះគឺជាបន្ទាំងក្រសួងសុខាភិបាលនៅព្រះរាជាណាចក្រកម្ពុជាយើងសម្រាប់ថ្ងៃទី14ខែសីហាឆ្នាំ2022នេះចាំមានករណីឆ្លងថ្មីនៃជំងឺកូវីដ-19គឺ28ករណីដែលបញ្ជាក់លទ្ធផលដោយម៉ាស៊ីន PCR ហើយអ្វីដែលសំខាន់គឺសុទ្ធតែប្រភេទអូមីក្រុងទាំងអស់ចាចំពោះ28ករណីទូទៅនេះជនគឺនៅក្នុងសហគមន៍កម្ពុជាយើងទាំងអស់តែម្ដងហើយចំនួន11ករណីនៅក្នុងនោះគឺជាអ្នកដែលបានស្នើសុំវិញ្ញាបនបត្រចេញទៅក្រៅប្រទេស ចំពោះករណីជាសះស្បើយវិញទូរទស្សន៍នគរជនគឺមានចំនួនថ្មី38ករណីនិងចំនួនអ្នកស្លាប់ថ្មីនោះគឺមិនមានទេនៅថ្ងៃម្សិលមិញនេះចាសសូមជម្រាបជូនបន្ថែមផងដែរថាចំពោះករណីឆ្លងសរុបនៅក្នុងប្រទេសកម្ពុជាយើងនៅទូទាំងប្រទេសតែម្ដងទូរទស្សន៍នគរជនគឺមានចំនួន 132,764ករណី ដែលឡាយករណីស្លាប់សរុបនៅទូទាំងប្រទេសកម្ពុជាយើងវិញម្ដងគឺចាស់នៅតែមានចំនួនថេរដដែលគឺមានចំនួន3567ករណីអញ្ចឹងតែយើងសូមបញ្ជាក់ចាស់ពីករណីនាំចូលពីក្រៅប្រទេសទូទាំងសង្គមបន្ទុះបីជានៅថ្ងៃម្សិលមិញនេះមិនមានរកឃើញប៉ុន្តែចាស់នៅថ្ងៃមុនគឺបានរកឃើញដែលកាត់មកដល់ចាស់ព្រឹកថ្ងៃទី14ខែសីហានេះគឺនៅមានចំនួន22,423ករណី ចាស់ដោយឡែកមួយទៀតគឺចំពោះករណីអូមីក្រុងនៅក្នុងសហគមន៍យើងវិញម្ដងទូរទស្សន៍នគរជនគឺមានចំនួនសរុបរហូតដល់ចាស់15,448ករណីហើយ